អ្នកគ្នាសុំសុំមួយបានអត់តាបន្ទាប់ពីការសម្ភាសជំនាញបន្ទាប់អ្នកគ្នាធ្វើអីគេអ្នកគ្នាគ្រាន់តែអង្គុយចាំរងចាំលទ្ធផលពី HR មកវិញពីគាត់អ្នកគ្នាធ្វើវិធីមួយទៀតដែលមនុស្សគេច្រើនគាត់ដឹងថាហ្នឹងអីគេ OK អ្នកគ្នាឥឡូវប្រាប់ពី tip មួយអ្នកគ្នាប្រាប់អ្នកគេ tip ហ្នឹងគឺមនុស្សតិចតួចមែនតើអ្នកដឹងចង់បើសិនជាអ្នកគ្នាចង់ដឹងថា tip ហ្នឹងអីគេសូមមើលវីដេអូនេះឲ្យដល់ចប់អញ្ចឹងមានបេក្ខជនច្រើនមែនតើគាត់គាត់ថាចប់ការសម្ភាសហើយអ្នកគ្នាអត់មានត្រូវធ្វើអីទេផងគ្រាន់តែដើរចេញទៅហើយរងចាំលទ្ធផលទៅបានប៉ុន្តែនៅក្នុងបេក្ខជន10នាក់មានបេក្ខជនម្នាក់ដែលធ្វើខ្ញុំមានរំភើបចិត្តមែនតើគឺបន្ទាប់ពីការគាត់សម្ភាសហើយគឺគាត់ទៅដល់ផ្ទះហ្នឹងគឺគាត់ផ្ញើសារមកខ្ញុំគាត់ផ្ញើសារមកខ្ញុំមកខ្ញុំគិតថាបុគ្គលិកម្នាក់ហ្នឹងគឺពិតជាលេចធ្លោមែនតើហើយខ្ញុំពិតជាចាប់អារម្មណ៍គាត់មែនតើបើសិនជាអ្នកគ្នាចង់ធ្វើបែបហ្នឹងដែរប៉ុន្តែដល់ថាសរសេរពីណាទៅណាអ្នកគ្នាអាច screenshot វីដេអូនេះទុកហើយ copy ទៅហើយសរសេរដល់ឈ្មោះជាមួយនឹងព័ត៌មានខ្លះៗទៅបានណា OK ចឹងអ្នកគ្នាអាច copy ហើយសរសេរបានថាជម្រាបសួរនាងខ្ញុំឈ្មោះធីតាដែលខ្ញុំបានសម្ភាសនៅក្នុងមុខតំណែង content creator នៅក្នុងថ្ងៃនេះសូមអរគុណយ៉ាងជ្រាលជ្រៅដែលបានផ្ដល់ឱកាសឲ្យរូបនាងខ្ញុំមកសម្ភាសនៅថ្ងៃនេះផងដែរចឹងតាមរយៈការសន្ទនាគ្នាខ្ញុំកាន់តែយល់ច្បាស់អំពីក្រុមហ៊ុននិងតួនាទីនេះផងដែរខ្ញុំពិតជាមានគោលបំណងចង់ចូលរួមការងារជាមួយនឹងក្រុមហ៊ុននិងក្រុមការងាររបស់បងខ្លាំងណាស់ប្រសិនបើបង HR ត្រូវការព័ត៌មានបន្ថែមអ្វីតាក់ទងពីរោគរៀងខ្ញុំនាងខ្ញុំរីករាយជាមួយនឹងការបន្ថែមព័ត៌មានអ្វីផ្សេងៗទៅកាន់ខាងបងមួយទៀតសូមអរគុណច្រើនបងបន្ទាប់ពីការគាត់ផ្ញើសារមកខ្ញុំមកខ្ញុំគិតថាបុគ្គលិកម្នាក់ហ្នឹងគឺពិតជាលេចធ្លោមែនតើហើយខ្ញុំពិតជាចាប់អារម្មណ៍គាត់មែនតើអញ្ចឹងឱកាសនៃការជ្រើសរើសគាត់ធ្វើជាបុគ្គលិកហ្នឹងក៏កាន់តែខ្ពស់ដូចគ្នាបើសិនជាអ្នកគ្នាចង់នឹង tip អីបន្ថែមតាក់ទងជាមួយនឹងការសម្ភាសឬមួយក៏ការងារអីអ្នកគ្នាអាចតាក់ទងមកយើងបានតាមរយៈ Telegram ដែលមាន link នៅក្នុង bio TikTok របស់យើងផ្ទាល់។